រាត្រីកាត់សេចក្តីរោមម្ចាស់កៅអីវគ្គ final ត្រូវប៉ះគ្នាជាមួយនឹងគោជុលអេស្ប៉ាញបាទគឺកាន់តែតឹងតែងហើយបងប្អូនយប់នេះបាទតោអង់គ្លេសត្រូវប៉ះគ្នាជាមួយនឹងពពកសអាសង់ទីនដឹងតែញាក់សាច់ទៀតហើយគូនេះបាទបងប្អូនចង់ឲ្យក្រុមណាទៅប៉ះគ្នាជាមួយនឹងអេស្ប៉ាញហើយចង់ឲ្យក្រុមណាជាម្ចាស់ពានរង្វាន់ឆ្នាំ2026នេះកុំភ្លេច comment លេខខាងក្រោមទាំងអស់គ្នាហើយ like share ជាពិសេស follow ដើម្បីទទួលបានព័ត៌មានលម្អិតបន្ថែមថាតើគូនេះអ្នកណាត្រូវជួបគ្នានៅវគ្គផ្ដាច់ព្រាត់នៅថ្ងៃទី20វគ្គដែលសម្រេចថាជាម្ចាស់ជើងឯកនៅឆ្នាំ2026នេះសម្រាប់បាល់ទាត់ពិភពលោកបាទសម្រាប់អាសង់ទីនត្រូវការពារជើងឯករបស់ខ្លួនត្រូវប៉ះគ្នាជាមួយនឹងតោអង់គ្លេសយប់នេះហើយតើបងប្អូនស្រឡាញ់ក្រុមមួយណាបាទខ្ញុំគឺអាសង់ទីនហើយបាទខ្ញុំគិតថាអាសង់ទីនហើយព្រោះអីប្រឆាំងជាមួយនឹងបងម៉ៃសកុនទេហើយថ្ងៃម្សិលមិញបាទស្របមួយគាត់បាទស្រឡាញ់បារាំងដូចគ្នាមានអីអំបិលទាំងអស់ OK កុំភ្លេចចូលរួមតាមដានជាមួយនឹងការប្រកួតដ៏សែនជួយចិត្តមួយនេះជាមួយនឹងខ្ញុំបាទ admin BM Sport ភ្នាក់ងារគោខ្មែរទាំងអស់គ្នាដឹងតែជួយចិត្តដឹងតែផ្អើលទៀតហើយជាមួយនឹងការប្រកួតបាល់ទាត់ពិភពលោកវគ្គ semi final ដើម្បីយកកៅអីទៅវគ្គ final ឬក៏វគ្គផ្ដាច់ព្រាត់បាទប៉ះជាមួយនឹងគោជុលអេស្ប៉ាញដឹងតាញាក់សាច់ហើយយប់នេះបាទកុំភ្លេចចូលរួមតាមដានទាំងអស់គ្នាសូមអរគុណច្រើន។